អោអនិច្ចាឈាមស្រក់លើលោហិតប្រៀបបានដូចជាទឹកហូរលើគង្គាឲ្យពេលដែលភ្នែកសម្លឹងមើលនេត្រាទើបដឹងថាខ្យល់នោះកំពុងតែបក់បោកព្រះពាយធ្វើឲ្យដីធ្លាក់រាយទៅលើធរណីបើកសាវនាការហេអូអូអូហេអុយឯងបើកសាវនាការអីយ៉ាអុយទៅយឺសលេងចឹងទៅវិញអីអានេះវៃហើយសួស្តីបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទជាអ្នកកាត់ក្តីមានរហស្សនាមថាជាតឡាការមុខឈើនឹងចូលខ្លួននោះមកដោះស្រាយទំនាស់តូចធំរបស់បងប្អូនទាំងឡាយនៅក្នុងពេលនេះហើយអើយលោកម្ចាស់ហើយលោកម្ចាស់កំពុងនិយាយជាមួយអ្នកណាបាទអ្នកភូមិណាមិនទាន់មានអ្នកណាមកផងហ្នឹងអូគឺយើងនិយាយជាមួយលោកសនាឯងទាំងពីរហ្នឹងណាអូចុះថ្មនេះទៅហើយនោះហើយនៅមិនទាន់មានបងប្អូនអ្នកភូមិយើងមកចូលរួមទៀតណាឲ្យយើងមកខុសថ្ងៃទៅដឹងមិនមែនខុសថ្ងៃទេលោកម្ចាស់គឺមកពីយើងមកលឿនពេកហើយអ្នកភូមិណាបែរមិនទាន់ងើបដោះថ្មិញនៅឡើយទេអុយបើអញ្ចឹងណាឲ្យយើងគិតធ្វើយ៉ាងម៉េចទៅទើបអាចកាត់ក្តីបានលោកសេនាខ្ញុំមានគំនិតមួយគឺយើងណាត្រូវរងចាំរហូតដល់ពួកគេមកដល់ទៅហើយពេលនោះណាលោកម្ចាស់នោះនឹងអាចបានកាត់ក្តីហើយអើលោកសេនាសុយអីនេះពិតជាឆ្លាតគ្មានពីរមែនអើយលោកម្ចាស់ហើយខ្ញុំមានចម្ងល់មួយអុយចុះកុំព្យូទ័រនេះអ្មិនណាក៏ដាក់បែរមុខទៅខាងក្រៅទៅវិញហើយធ្វើអញ្ចឹងនោះលោកម្ចាស់មើលមិនកើតទៅអើយឯងនេះចំជាខ្វះកន្លែងឆ្ងល់មែនហើយកុំព្យូទ័រនេះមិនមែនរបស់ពិតទេគឺជារបស់យើងខ្ចីក្មេងមកដាក់តាំងឲ្យល្អមើលទៅតើអើយឲ្យកែពិតចឹងទេអីលោកម្ចាស់ខ្ញុំមានចម្ងល់មួយដែរហើយកន្លែងមកកគុកអមេក៏យើងមិនទៅកាត់ក្តីហើយមកកាត់ក្តីអីកដាវាអញ្ចឹងអើយកដាចង់ស្លាប់ទៅហើយនេះណាមកពីយើងចូលចិត្តធម្មជាតិយើងនោះមកបើកសាវនាការនៅទីនេះគឺធ្វើឲ្យយើងមានអារម្មណ៍ស្រស់ស្រាយកាត់ក្តីក៏បានល្អដែរអូយចុះបើមានភ្លៀងមកយើងគិតយ៉ាងម៉េចទៅឯងនេះគ្រាន់តែប៉ុណ្្នឹងក៏ល្ងងដែរបើមានភ្លៀងមកវាគ្មានយ៉ាងម៉េចទេគឺយើងទៅទឹកទាំងអស់គ្នានឹងហើយអើយលោកម្ចាស់ហើយខ្ញុំមានចម្ងល់មួយទៀតហើយហើយគ្រាន់តែមកកាត់ក្តីសោះនោះអាម៉េចក៏លោកម្ចាស់ចាំបាច់លាបមុខពណ៌អញ្ចឹងធ្វើអីអើគេនោះតឡាការមុខដែកគេមុខពណ៌ខ្មៅហើយចំណែកយើងនេះមានអាហារសនាមជាតឡាការមុខឈើអញ្ចឹងណាឲ្យត្រូវទៅលាបពណ៌ឲ្យដូចឈើឲ្យទៅវាស័កសមណាអូលោកម្ចាស់អើយខ្ញុំឆ្ងល់មួយទៀតហើយអេពួកឯងនេះអង្គុយតែឆ្ងល់អញ្ចឹងទៅប្រងណាអុយការបានចប់ទៅអុយបានហើយឲ្យឈប់នាំយើងនិយាយទៅឲ្យយើងទុកកម្លាំងកាត់ក្តីវិញ3សន្ទុះក្រោយមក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 ថ្ងៃនេះយើងចង់ដឹងណាស់ថាតើប្រជានរាស្ត្រនោះមានទុកកង្វល់អ្វីខ្លះចង់ឲ្យយើងជួយដោះស្រាយហើយដូច្នេះណាសូមអញ្ជើញគូទី1ចូលមកប្រកួតគ្នាក្នុងពេលឥឡូវនេះភ្លាមដោយការប្រកួតនោះមាន5ទឹកអ្នកណាមានបន្ទុកច្រើនជាងនោះអ្នកនោះនឹងឈ្នះយីលោកម្ចាស់នេះជាសវនាការកាត់ក្តីណាមិនមែនសវៀនបដាល់ទេអើយើងច្រឡំវៃហាព្រោះប្រហែលថ្ងៃនេះយើងណាតាមដានបដាល់ច្រើនពេកអុយអញ្ចឹងឯងឆាប់អញ្ជើញពួកគេភ្លាមមកគូចំនួនទី1គឺតាអឿននិងតាសាំសូមអញ្ជើញចូលភ្លាមមកអើយសូមគោរពលោកម្ចាស់ប៉ាវនេះមិនមែនលោកម្ចាស់ប៉ាវទេលោកម្ចាស់ប៉ាវមានរាងធាត់ហើយចំណែកលោកម្ចាស់នេះរាងសង្គមឯងអញ្ចឹងនោះណែតាហើយតាឡើងមកប្រអាប់ខ្ញុំអីក៏ឡើងមកឲ្យខ្ញុំកាត់ក្តីឲ្យនឹងហើយខ្ញុំមានបានថាខ្ញុំជាលោកម្ចាស់ប៉ាវឯណាមែនហើយតាលោកម្ចាស់ប៉ាវគឺនៅប្រទេសចិនឯណោះហើយចំណែកនៅក្បែរយើងនេះគឺលោកម្ចាស់មីអើយហើយឈ្មោះនេះដូចជាមិនតំណងសោះមិនដឹងកាត់ក្តីល្អដោយលោកម្ចាស់ប៉ាវឲ្យអត់ទេណែតាហើយបើតាមិនទុកចិត្តលើខ្ញុំទេណាតាទៅរកកាត់ក្តីកន្លែងផ្សេងទៅហើយទុកឲ្យអ្នកក្រោយគេចូលមកទៀតអើយខ្ញុំនិយាយលេងទេមើលទៅលោកនោះមានរូបរាងស្តៀងនឹងលោកម្ចាស់ប៉ាវដែរអញ្ចឹងណាក៏មិនចាញ់គ្នាប្រមាថដែរមើលទៅអើយបើតាយល់អញ្ចឹងល្អហើយហើយចុះតាទាំងពីរណាមានរឿងទំនាស់អីនឹងគ្នាទៅឆាប់និយាយភ្លាមមកចាំខ្ញុំដោះស្រាយជូនណាព្រះបាទលោកម្ចាស់ដោយខ្ញុំបាទមានរឿងមិនសុខចិត្តព្រោះអាសាមនេះជាពួកម៉ាក់ខ្ញុំតាំងពីថ្នាក់ទី3មកម្លេះហើយដែលបានសន្យាគ្នាថាបើរៀនជាប់ឡើងថ្នាក់នោះត្រូវឡើងទាំងអស់គ្នាហើយបើសិនជាធ្លាក់ណាក៏ត្រូវធ្លាក់ទាំងអស់គ្នាដែរតែវានេះបែរជាបំពេញសន្យាឡើងថ្នាក់ទី4ចោលខ្ញុំបាត់សូមលោកម្ចាស់ណាជួយរកយុត្តិធម៌ឲ្យខ្ញុំផងអើយបើមែនទេលោកម្ចាស់នេះមកពីអាអឿននេះវាផឹកស្រាច្រើនពេករៀនមិនជាប់ហើយបានជាខ្ញុំណាឡើងថ្នាក់ចោលដល់ប្រងទៅនេះណាមិនមែនកំហុសរបស់ខ្ញុំទេអើយតាទាំងពីរនេះចាស់ចាស់អត់ទៅហើយរឿងថ្នាក់ទី3ទី4នេះវាគឺជារឿងអតីតកាលទេតាណាបំភ្លេចវាចោលទៅហើយនោះចាប់ដៃរាប់អានគ្នាវិញចុះណាទេលោកម្ចាស់នេះណាមិនមែនជារឿងអតីតកាលទេវានោះទើបតែកើតឡើងថ្មីថ្មីនេះទេតាអាអញ្ចឹងបានន័យថាសពថ្ងៃហ្នឹងអុយតារៀននៅថ្នាក់ទី3មែនទេប្របាទមែនហើយលោកម្ចាស់អើយរួចចំណាស់អ្នកទៅហើយនោះអមិនក៏រៀនថ្នាក់ទៀបម្លេះមែនហើយលោកម្ចាស់វានេះមិនខំប្រឹងរៀនទេ ក្បាលកាចាស់ទៅហើយនោះនៅរៀនថ្នាក់ទី3ទៀតអើយតែសាំមិនបាច់និយាយយល់ល្អទេតានោះចាស់ទៅហើយនៅរៀនថ្នាក់ទី4ទៀតលើគ្នាតែប្រាថ្នាក់សោះបើសរុបមកនោះរយៈតែទាំងពីរនាក់ដឹងអើយនេះណាក៏ព្រោះតែកាលពី50ឆ្នាំមុននោះខ្ញុំបានសន្យាជាមួយវាថានឹងរៀនចាំវាហើយរហូតមកដល់ឥឡូវណាវារៀនអត់ផុតថ្នាក់ទី3សោះទើបខ្ញុំសម្រេចចិត្តឡើងថ្នាក់ទី4ចោលវាតែម្ដងទៅបានហើយឯងនេះបំភ្លេចពាក្យសន្យាឯងនោះត្រូវតែមានទោសហឹមឯងទេដែលត្រូវមានទោសអើយបានហើយឥឡូវចេះចុះតាណារៀននៅសាលាណាអូចាំខ្ញុំមកសេលិខិតស្នើសុំទៅលោកនាយកនោះឲ្យទៅអឿនឡើងថ្នាក់ទី4ស្មើតែ30តម្រងទៅអុយតាខ្ញុំកាត់ក្តីបែបនេះអុយតាទាំងពីរយល់ស្របទេអើយខ្ញុំមិនសុខចិត្តទេលោកម្ចាស់ហាហើយមិនបានមិនសុខចិត្តអូយ៉ាងតាចង់មិនវិញសូមលោកម្ចាស់ណាជួយស្នើឲ្យអាសាបនេះធ្លាក់មកថ្នាក់ទី3វិញមកទើបខ្ញុំសុខចិត្តយីវាបដាអាដាធ្វើអញ្ចឹងទេអាឯងនោះកំចិត្តតែមានពេកអើយគ្រាន់តែរឿងប៉ុណ្ណឹងសោះនោះមិននាំមកខ្ញុំឈឺក្បាលដែរឥឡូវណាចាំខ្ញុំស្នើឲ្យទៅរៀនថ្នាក់ទី1ទាំងពីរនាក់តែម្ដងទៅកុំឲ្យចំណែនគ្នាតែប៉ុណ្ណេះណាខ្ញុំបានរៀនកខដល់ចប់ហើយអើយអរគុណលោកម្ចាស់ហើយដែលបានកាត់ក្តីបានយ៉ាងល្អមិនអីទេតាហើយតាអឿនអូចុះតានោះយល់យ៉ាងម៉េចដែរអើយអ្នកគ្រូថ្នាក់ទី1ណាក៏ស្អាតម្យ៉ាងដែរតាយល់ព្រមទៅចុះល្អណាស់ហើយបើយល់ព្រមទៅហើយនោះសូមអ្នកទាំងពីរត្រឡប់ទៅវិញចុះលោកសេនាឆាប់ហៅឈ្មោះគូទំនាស់បន្ទាប់ភ្លាមមកគូទំនាស់ទី2គឺនាងជូស៊ីចានាងខ្ញុំសូមជម្រាបសួរលោកអ្នកកាត់ក្តីអឺល្អហើយរួចចុះឯណាគូទំនាស់របស់នាងគូទំនាស់របស់នាងជូស៊ីនោះគឺមានឈ្មោះថាតាអឿនសូមគោរពលោកម្ចាស់ជាលើកទី2ហ่ะអុយអមិនក៏តាអឿនទៀតហើយអើយកាលពីបាញ់នេះខ្ញុំណាជាអ្នកដើរបណ្ដឹងឥឡូវនោះខ្ញុំខ្លាចជាចង់បណ្ដឹងទៅវិញហើយអើយតានេះចំជាមានបញ្ហាច្រើនមែនចុះនាងជូស៊ីណាមកប្តឹងតាអឿននោះពីបទល្មើសអីដែរចាលោកម្ចាស់តាអឿននេះជាចាស់ព្រើលមិនមើលប្រានមានចិត្តក្លាហានណាហ៊ានលក់មើលអូនជូស៊ីងូតទឹកស្រាតអូនឈឺចិត្តណាស់សូមលោកម្ចាស់នោះជួយរកយុត្តិធម៌ឲ្យអូនផងយីតាអឿនហើយតាអមិនក៏ដាច់ដាបម្លេះអើយរបស់អន់អន់អញ្ចឹងណាក៏លួចមើលដែរហើយលោកម្ចាស់ថាអីគេអន់អន់ហ្នឹងអូគឺខ្ញុំចង់និយាយថាតាអឿននេះអន់ណាស់អមិនណាក៏ទៅលួចមើលគេទេទេអញ្ចឹងហើយតាទំនេរណាស់ទៅហ៎អើយបើមែនខ្ញុំចង់លួចមើលទេលោកម្ចាស់នាងជូស៊ីនេះវាអាឡារឹកពេកទៅដោះក៏អាវងូតទឹកកដាលបឹងខ្ញុំណាគ្រាន់តែដើរកាត់នោះក៏ឃើញតែចៃដន្យប៉ុណ្ណោះអើយដើរកាត់បឹងស្អីទៅវាមិនដែលណាដើរកាត់ក្នុងបឹងពីត្រើយម្ខាងទៅត្រើយម្ខាងទៀតនោះទេអាអូចឹងបានន័យថាតើអឿនដើរឆ្លងបឹងមែនទេខ្ញុំដើរឆ្លងបឹងព្រោះខ្ញុំណាចង់ដឹងថាទឹកបឹងនោះវាមានជម្រៅប៉ុណ្ណាងាយស្រួលនឹងហៅគេមកធ្វើស្ពានហ្នឹងណាណែតាមិនបាច់និយាយយករួចខ្លួនទេលោកម្ចាស់សូមលោកម្ចាស់ដាក់ទោសគាត់ទៅអើយនាងជូស៊ីអើយកុំប្រកាន់ទោសអូដំណើរគាត់អីមែនហើយមានរឿងតិចតួចណាស់យើងសម្រួលគ្នាទៅកុំប្តឹងតាអីណាខ្ញុំណាមិនសុខចិត្តទេតានោះត្រូវតែសងជំងឺចិត្តខ្ញុំឬជននាងចង់ឲ្យគាត់សងយ៉ាងម៉េចទៅគាត់ណាបានឃើញខ្លួនប្រាណរបស់ខ្ញុំអញ្ចឹងនោះខ្ញុំអស់ភាពបរិសុទ្ធទៅហើយគ្មាននរណាមកស្រឡាញ់ខ្ញុំទៀតទេអញ្ចឹងណាតាអឿននេះក៏ត្រូវតែធ្វើជាប្តីរបស់ខ្ញុំចាប់ពីពេលនេះទៅអើយមិនកើតទេបើអញ្ចឹងមែនណាលោកតឡាការយកក្បាលនេះមកប្រហារជីវិតខ្ញុំចោលតែម្ដងទៅអ៊ីតាតាជារីសាមញ្ញសោះនោះទីរត់សុទ្ធតែក្បាលនេះក៏ប៉ុន្តែកុំដល់ថ្នាក់នឹងអីឥឡូវចេះចុះខ្ញុំសម្រេចកាត់ក្តីដូចតទៅដោយដើមបណ្ដឹងនារីដ៏ស្រស់ស្អាតនាងជូស៊ីត្រូវបានតាអឿនមើលឃើញពេលនាងកំពុងតែមុជទឹកទាំងអាក្រាតកាយយើងណាសម្រេចថានឹងឲ្យតាអឿនស្រាក់ខោអាវឲ្យនាងជូស៊ីមើលវិញដូច្នេះនោះចាត់ទុកទៅដូចគ្នាទៅចុះសូមចប់សេចក្តីហើយតើអ្នកទាំងពីរនោះយល់យ៉ាងម៉េចដែរចាលោកម្ចាស់នាងខ្ញុំព្រមហើយអើយខ្ញុំណាសុខចិត្តព្រមទៅចុះអើយខ្ញុំឲ្យមើលតាហាមប៉ះពាល់ណាមិនអីទេតាបើនាងហ៊ានប៉ះពាល់តាណាតាប៉ះពាល់នាងវិញទៅវាចប់ទៅហើយបើអញ្ចឹងណាសូមអញ្ជើញទៅវិញចុះសូមជម្រាបលាសូមជម្រាបលាខោបែអាអេសូមជម្រាបសួរលោកអ្នកកាត់គីឡដាក់ស៊ីឡាអីយីអើយអញ្ចឹងឯងនិយាយស្អីគេនោះអូគឺគាត់ចង់និយាយថាសូមជម្រាបសួរលោកអ្នកកាត់កជើងដកដាក់ស្រអីអូចូលមិននិយាយដាច់មកអើយចាំបាច់ប្រកបចឹងធ្វើអីព្រោះគាត់ណាមិនសូវចេះពាក្យខ្មែរហើយពាក្យក្តីនេះគាត់ទើបតែរៀនចេះកាលពីម្សិលមិញនេះទេទើបគាត់ហ៊ាននិយាយឲ្យដាច់ខ្លាចខុសបានជាប្រកបអញ្ចឹងទៅនោះអូចុះអាចឹកឯងមករកខ្ញុំនេះចង់ប្តឹងពីអ្នកណាអាអាខែមកចង់ពីឡើងពីមេកាអើមេប្រហែលថ្ងៃនេះអាអត់មានកាពោកសោះអាមេឃអត់មានស្អីគេអូគឺគាត់ចង់និយាយថាមេឃប្រហែលថ្ងៃនេះអត់មានពពកសោះដូច្នេះនោះគាត់ចង់ប្តឹងពីមេឃអីអាចឹកប្តឹងអ្នកណាមិនទៅប្តឹងមកប្តឹងមេឃខ្ញុំដោះស្រាយមិនកើតទៅក៏ប៉ុន្តែគ្រាន់តែមេឃគ្មានពពកសោះរឿងអីបានជាអាចឹកឯងប្តឹងទៅវិញអាពីលោកកាម៉ាដាំស៊ីឡាកា ហើយមេគីដៅគីឡាំងណាហើយមេកាឲ្យមេពីពកបាំងទីថ្ងៃអាហើយធ្វើឲ្យសិលាក្រាមងាប់អស់អញ្ចឹងណាក្រាមអាចង់ឲ្យមេសងសិលាក្រាមអើយខែនេះណាមេឃវាក្តៅអញ្ចឹងហើយវាជាច្បាប់របស់ធម្មជាតិណាអញ្ចឹងឯងមកប្តឹងអញ្ចឹងនោះខ្ញុំមិនអាចដោះស្រាយបានទេអើយទៅរកអ្នកកាត់ក្តីផ្សេងទៅខោបែអាហើយលោកម្ចាស់នេះអាចំជាយ៉ាប់ម៉ែងអាឥឡូវអាក្រាមជប់ពីឡើងមេឃហើយអាក្រាមពីឡើងដីម្ដងអាក្រាមអាដាមសិលាកាអាម៉ែងដោះអាអើព្រោះតែដីគ្មានសេតតែសោះហ៎អញ្ចឹងឯងថាដីគ្មានអីគឺគាត់ថាដីដែលគាត់ដាំសាឡាត់រាល់ថ្ងៃនេះវាគ្មានជាតិវីតាមីន C តតែសោះទើបសាឡាត់គាត់ណាស់មិនដុះលូតលាស់ល្អហើយសូមលោកម្ចាស់នោះជួយដោះស្រាយផងអើយដោះស្រាយយ៉ាងម៉េចទៅរួចបើដីគ្មានជាតិវីតាមីន C អញ្ចឹងនោះអញ្ចឹងឯងមិនមិនទៅទិញជីដាក់ទៅអាកាមកធ្លាប់ទិញជីដាក់ហើយអាតែនៅតែមិនលោះអាអាព្រោះជីនោះអាគ្មានកាលុយតតែសោះអាជីគ្មានស្អីគេអាចឹកគឺគាត់ថាជីដែលគាត់ទិញមកនោះគ្មានជាតិចាហួយតតែសោះទើបសាឡាត់គាត់វាមិនដោះអើយសាឡាត់អញ្ចឹងឯងនេះមិនក៏សាហាវម្លេះអើយត្រូវការនេះត្រូវការនោះមិនចេះស្វាងអើយបានហើយបើចង់បានសាឡាត់ណាអញ្ចឹងឯងទៅទិញនៅផ្សារទៅខ្ញុំដោះស្រាយមិនបានទេអញ្ជើញត្រឡប់ទៅវិញចុះអើយលោកសេនាសុយឆាប់ប្រកាសហៅគូទំនាស់ថ្មីមកសូមអញ្ជើញដើមចោតមានឈ្មោះថាអាចកឲ្យចូលមកកាន់សាវនាការសូមគោរពលោកម្ចាស់តើលោកម្ចាស់មានកាយដែរយីមើលវាចេះសួរអញ្ចឹងទៅកើតអីអើក្រែងឯងនេះមកប្តឹងយើងអីអូលោកម្ចាស់គឺខ្ញុំចង់មកប្តឹងអ្នកដែលលួចស៊ីលីអូរបស់ខ្ញុំយីអូចុះអាណាក៏អត់ឃ្លានសម្បើម្លេះហាអូយគ្រាន់តែលីអូក៏លួចស៊ីដែរវាមិនមែនអត់ឃ្លានទេគឺមកពីវាឃ្លានហ្នឹងបានវាស៊ីអើអូចុះអ្នកដែលឯងចោទថាលួចលីអូនោះអើយគេមកឬអត់គេមកតើតែគេនោះមិនទាន់មកដល់ព្រោះគេកំពុងតែរវល់ធ្វើការណារួចចុះគេធ្វើការអីទៅអាម៉េចណាក៏មិនឆ្លៀតមកដោះស្រាយទំនាស់បន្តិចទៅអាអើយវានេះធ្វើការច្រើនណាស់ពេលថ្ងៃណាវាធ្វើការវេនយប់ហើយពេលយប់នោះវាធ្វើការវេនព្រឹកហើយដល់តែពេលព្រឹកណាវាធ្វើការវេនល្ងាចទៀតផងងាប់ហើយអានេះណារវល់រហូតទៅពេលជក់អាចគ្មានតម្រងអាអើយបើរឿងជក់អាចនោះវាមិនខ្វះពេលទេគឺវាណាតែតែជក់អាចដាក់ផ្ទះខ្ញុំចនិចឲ្យទៅវាឈឺជួម្ដងម្ដងនោះទោះវាដល់ជើងបេកណាក៏វាជិះម៉ូតូឌុបមកជូននៅផ្ទះខ្ញុំដែរអីអានេះអស់ចាមែនត្មងអាអូយចុះឯងនឹងវានោះស្គាល់គ្នាដែរទេស្គាល់ច្បាស់ណាស់វានឹងខ្ញុំណាធ្លាប់រៀនសាលាមត្តេជាមួយនឹងគ្នាទៀតផងអើយមនុស្សឥឡូវណាពិបាកទុកចិត្តមែនធ្លាប់រៀនជាមួយគ្នាតាំងពីថ្នាក់មត្តេហើយបែរជាហ៊ានលួចលីអូគ្នាស៊ីទៅវិញលោកសេនាអូយតែលោកមានយោបល់យ៉ាងម៉េចដែរចំពោះរឿងនេះប្របាទទៀនរឿងនេះវាពិតជាគួរឲ្យឈឺចាប់ខ្លាំងណាស់ព្រោះលីអូជារបស់ដែលមានសារៈសំខាន់សម្រាប់មនុស្សគ្រប់គ្រប់គ្នាដូច្នេះណាអ្នកដែលលួចគេនោះត្រូវតែទទួលទោសមិនអាចលើកលែងបានទេអើមែនហើយអញ្ចឹងណាឆាប់ក៏ហៅជនជាប់ចោតចូលខ្លួនមកទទួលទោសភ្លាមមកសូមអញ្ជើញជនលួចលីអូចូលខ្លួនមកទទួលទោសភ្លាមបែអាអុយអមិនក៏ទៅជីគោទៅវិញអជនល្មើសនេះមិនហ៊ានប្រឈមមុខនឹងច្បាប់ហើយបែរជាឲ្យសត្វពាហនៈមកទទួលទោសជំនួសទៅវិញហ៎អើយមិនមែនទេលោកម្ចាស់អ្នកដែលលួចលីអូរបស់ខ្ញុំស៊ីណាគឺជាវានេះហើយអាអញ្ចឹងឯងនិយាយមួយថ្ងៃហ្នឹងគឺជាសត្វគោទេអីមែនហើយលោកម្ចាស់វានេះសាហាវណាស់វាលួចលីអូរបស់ខ្ញុំស៊ីអស់ហើយហើយវាហ៊ានញ៉ាយសង្សាររបស់ខ្ញុំទៀតលោកម្ចាស់ជួយដាក់ទោសវាផងអើឥឡូវចាំទទួលទោសលោកសេនាឆាប់ចាប់អាចកនេះយកទៅឃុំខ្លួនហើយយកកស៊ូកងណាផ្ទាត់ពងវា3ដងជារៀងរាល់ព្រឹកឬទេទទួលបញ្ជាលោកម្ចាស់ហ៎អុយអមិនចឹងទៅវិញលោកម្ចាស់ផ្កាអើយអើយផ្កាកបាស់សប្បាយចិត្តណាស់បានធ្វើជាមន្ត្រីនឹកស្មានថាបានធ្វើអ្នកកាត់ក្តីក៏ប៉ុន្តែចង្រៃអីនោះចង់ស៊ីតសាច់ឆ្កែយីកំណាប់លោកម្ចាស់ពិតជាមានន័យល្អណាស់មើលទៅលោកម្ចាស់នោះដូចជាមិនសប្បាយចិត្តសោះតើលោកម្ចាស់មានបញ្ហាអីមែនទេរឿងរ៉ាវលើលោកនេះវាពិតជានឹកស្មានមិនដល់ហើយស្អីដែលយើងឆ្ងល់ខ្លាំងបំផុតនោះអ្មេចក៏មែនញូនោះវាទៅលេងចាញ់គេដល់ទៅ7ទល់នឹង0ណាវាធ្វើឲ្យយើងនេះឈឺចាប់សម្បើមណាស់ហ៎លោកម្ចាស់ឈឺចិត្តរឿងហ្នឹងទេអីលោកម្ចាស់ជា fan របស់ក្រុម Man U មែនទេមិនមែនទេគឺយើងនោះជា fan របស់ក្រុម Manchester United ទេតើរួចឯងមករយយើងមានការអីមែនទេគឺប្រកាសជាមានហើយថ្ងៃនេះមានអ្នកមកដាក់ពាក្យប្តឹងច្រើនណាស់មានតាំងពីគោក្របីឆ្កែឆ្មាវាណាមានចំនួនចង់ឲ្យលោកម្ចាស់ជួយដោះស្រាយផងដែរអីអានេះវៃរឿងសត្វឆ្លោះគ្នាសោះហ่ะអើយឯងទៅទទួលបណ្ដឹងវាមកធ្វើអីឆាប់លុបបណ្ដឹងវាចោលភ្លាមទៅយើងណាមិនចង់ដោះស្រាយឲ្យវាទេតែពួកវាយកលុយមកសកខ្ញុំច្រើនណាស់លោកម្ចាស់ជួយដោះស្រាយឲ្យវាផងទៅយីមើលវានិយាយអាបើពួកវាសកលុយឯងណាឯងនោះទៅដោះស្រាយខ្លួនឯងទៅយើងនោះជាអ្នកកាត់ក្តីស្មោះត្រង់យើងណាមិនទទួលសំណូកសត្វទេបើមិនទទួលសំណូកសត្វលោកម្ចាស់ទទួលសំណូកមនុស្សមែនទេមនុស្សក៏មិនទទួលដែរអីយ៉ាប់មែនហ្មងអានេះវៃហើយបើគេស្ដាប់ឮយើងនិយាយរឿងសំណូកអញ្ចឹងនោះគេណាប្រកាសជាអស់ជំនឿមកលើយើងជាមិនខានទេបានហើយតោះតែកាត់ក្តីទៀត កសវនាការវេអូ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 ចុះអានឹងឲ្យតែបើកសវនាការវាកាត់ថៃវាអីចំមែនត្មងវៃបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាម្ដងទៀតហើយបន្ទាប់ពីបែកគ្នានៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិហើយក្នុងថ្ងៃបុណ្យនោះឲ្យតើបងប្អូនមានបានទៅបោះបាយបិណ្ឌទេអើយលោកម្ចាស់ចូលឆ្នាំថ្មីណាគេមិនទៅបោះបាយបិណ្ឌទេគេបោះនោះពេលបុណ្យជុំបិណ្ឌតើអើមែនវៃអីចេះច្រឡំចឹងទៅកើតណាណែខ្ញុំចង់សួរបងប្អូនថាឲ្យកាលពីថ្ងៃចូលឆ្នាំថ្មីនេះឲ្យតើបងប្អូនមានបានទៅអុំទូកទេអើយលោកម្ចាស់សួរខុសទៀតហើយបុណ្យអុំទូកមិនទាន់មកដល់ឯណាអឺណែអីខ្ញុំនិយាយលេងទេគឺដើម្បីចង់បង្កបរិយាកាសឲ្យវាមានភាពសប្បាយរីករាយបន្តិចហ្នឹងណាអីលោកសេនាស៊ុយប្របាទទៀនឲ្យឆាប់ប្រកាសឈ្មោះគូទំនាស់ទី1ភ្លាមមកគូទំនាស់ទី1គឺឈ្មោះតាអូកគាត់មានបញ្ហាមិនសុខចិត្តជាមួយនឹងគូចំនួនដែលមានឈ្មោះថាតានុកដោយអ្នកទាំងពីរនោះជាបងប្អូនភ្លោះនឹងគ្នាសូមគោរពលោកម្ចាស់សូមគោរពលោកម្ចាស់ហើយរួចតាទាំងពីរណាហើយមួយណាឈ្មោះតាអូកហើយមួយណាឈ្មោះតានុកទៅគឺខ្ញុំឈ្មោះតាអូកហើយចំណែកខ្ញុំណាឈ្មោះថាតានុកអីឪពុកម្ដាយរបស់តាណាប្រសពរោឈ្មោះដាក់មែនហ្មងជួនគ្នាល្អណាស់មែនហើយរួចតាទាំងពីរណាមានបញ្ហាអីបានជាឆ្លោះគ្នាអញ្ចឹងអូគឺអានុកប្អូនរបស់ខ្ញុំនេះវាធ្វើឲ្យចានខ្ញុំបាត់សូមលោកម្ចាស់នោះជួយរកយុត្តិធម៌ឲ្យខ្ញុំផងអីគ្រាន់តែបាត់ចានមួយសោះណាអូចាំបាច់ឆ្លោះគ្នាទៅអីមើលតានុកតាធ្វើឲ្យបាត់ចានគេមែនទេប្របាទលោកម្ចាស់ខ្ញុំណាគ្មានបំណងធ្វើឲ្យបាត់ទេតែចាននោះឲ្យគ្រាន់តែខ្ញុំយកទៅដាក់ម្ហូបបន្តិចសោះវាណាក៏រត់ពីផ្ទះបាត់ទៅវាមិនដែលចានចេះរត់ទេតាហើយតាដាក់ម្ហូបអីបានជាវារត់អញ្ចឹងអគឺខ្ញុំយកទៅដាក់សម្លក្តៅសម្លក្តៅសម្លៅអេតានុកអុយតានិយាយអីហ្នឹងអូយវាមិនដែលគ្រាន់តែដាក់សម្លក្តៅនោះចាននោះវាចេះរត់ទេអានុកអើយឯងនោះក៏មកកុហកពេកឯងនោះប្រកាសជាធ្វើអីផ្សេងដាក់វាហើយឲ្យបានជាវារត់អញ្ចឹងនោះមិនហើយតានុកខ្ញុំមិនជឿតាទេតាណារកមូលហេតុឲ្យសមជាងនឹងបន្តិចមកឲ្យខ្ញុំរកមូលហេតុអីទៀតទៅហើយបើខ្ញុំមានតែប៉ុណ្ណឹងខ្ញុំណាគ្រាន់តែដាក់សម្លក្តៅនោះចាននោះក៏រត់ប្រយចានរត់ប្រយអីតានុកនេះវៃនិយាយកាន់តែជ្រៅទៅជ្រៅទៅឲ្យតានេះអើយលោកម្ចាស់គាត់និយាយអីជ្រៅទៅខ្ញុំដូចជាមិនយល់សោះហើយមកពីលោកសេនាស៊ុយឯងនេះហាត់មិនដល់ហើយបានជាមិនយល់អញ្ចឹងណែតាហើយបន្ទាប់ពីចានរត់ប្រយហើយណាតាធ្វើយ៉ាងម៉េចទៀតទៅអើយក្រោយពីចានរត់ប្រយហើយនោះខ្ញុំឃើញក្តារមួយរត់តរួចណាក៏ទៅបុកនឹងកដោមួយអាអុយក្រោយមកយ៉ាងម៉េចទៀតទៅហើយក្រោយមកណាខ្ញុំក៏រត់ទៅចាប់ចានទាំងបថុយចាប់ចានទាំងបថុយចាប់អេតានុកនេះដល់ករមងវៃរួចតាបថុយបានអត់អត់បានទេព្រោះខ្ញុំណាឥឡូវតែរវល់ទៅជួយកដោហើយយ៉ាងម៉េចក៏ទៅជួយកដោទៅវិញព្រោះក្តារនោះវាកំពុងតែឡើងកអញ្ចឹងណាខ្ញុំខ្លាចវាអត់ជួយកដោងាប់ហើយអីមកពីវាណារវល់ទៅជួយក្តារមិនកដោអញ្ចឹងតើហើយបានជាចាននោះវាបែកស្លុយចានបែកស្លុយអីតាអុកនិងតានុកអូយតាអូយអីមិនក៏អញ្ចឹងទៅវិញអើយបានហើយឈប់និយាយទៅណែតានុកតាណាធ្វើឲ្យបាត់ចានរបស់គេតានោះត្រូវតែសងគេទៅអើយឲ្យរឿងសងណាខ្ញុំសងឡើងចង់1000ចានទៅហើយតែគាត់អត់ព្រមទទួលសោះអើយតាអុកហើយគេសង1000ចានទៅហើយអីមិនក៏មិនទទួលទៅចានខ្ញុំនោះបាត់តែមួយអីវាសងចានដល់ទៅ1000ចានអើយខ្ញុំមានទួឯណាដាក់ទៅអោតាអើយតាតានេះល្ងងមែនអីបើចានច្រើនអត់មានទូដាក់អញ្ចឹងណាតានោះបោកចោលខ្លះទៅវាស្រេចទៅហើយគ្រាន់តែរឿងអញ្ចឹងសោះក៏កើតជាចំនួនមករកខ្ញុំដោះស្រាយដែរបានហើយតាទាំងពីរត្រឡប់ទៅវិញចុះសូមគោរពលាសូមគោរពលាអេតាអុកនឹងតានុកនេះនិយាយមកប្រកបនេះសាហាវសាហាវទៅហ្មងណាលោកសេនាឆាប់អញ្ជើញគូទំនាស់បន្តភ្លាមមកគូទំនាស់ទី2គឺពូជឿននិងកូនរបស់គាត់អាចកអូយសូមគោរពលោកម្ចាស់សូមគោរពលោកម្ចាស់អីអាចកគឺឯងទៀតហើយហ៎អូយឯងមានរឿងអីជាមួយឪឯងហ្នឹងអើយខ្ញុំមិនដឹងទេលោកម្ចាស់សុកសុកណាស្រាប់តែគាត់ប្តឹងខ្ញុំតែម្ដងទៅមើលពូជឿនហើយពូគាត់អីបានជាប្តឹងកូនខ្លួនឯងអញ្ចឹងអើយលោកម្ចាស់អើយខ្ញុំមានកូនមួយគ្រាប់នេះវាពិតជាធ្វើឲ្យខ្ញុំណាឈឺចាប់ខ្លាំងណាស់ហើយសូមលោកម្ចាស់ជួយរកយុត្តិធម៌ឲ្យខ្ញុំផងអើយពូជឿនពូស្ងប់ចិត្តសិនទៅវាជាកូនទោះធ្វើខុសអីនោះក៏គួរតែលើកលែងឲ្យគ្នាផងធ្វើជាឪពុកនោះគួរតែមានព្រមវិហារធម៌ចំពោះកូនមិនត្រូវខឹងផ្ដេសផ្ដាស់ទេមែនហើយលោកម្ចាស់និយាយត្រូវណាស់ខ្ញុំនោះគ្រាន់តែដុតឡានគាត់ចោលសោះក៏គាត់ខឹងខ្ញុំដែរអាឯងដុតឡានឪឯងអីអាកូនចង្រៃអាកូនបំផ្លាញឯងនេះដុតទ្រព្យសម្បត្តិរបស់ឪពុកឲ្យតែគាត់ណាខំរកលុយទិញទាំងលំបាកនេះបើឯងជាកូនរបស់យើងវិញណាយើងនឹងចាប់ឯងទៅដំពងហើយមែនហើយលោកម្ចាស់វានេះធ្វើបាបខ្ញុំណា ឯមុននឹងដុតណាវាបានយកឡានរបស់ខ្ញុំចងខ្សែអូសពេញផ្លូវទៀតឲ្យធ្វើឲ្យឡានខ្ញុំនោះសឹកកង់ដល់កលៀនទៅហើយឪនោះក៏មិនភ្លើសពេកខ្ញុំណាអត់បានចងខ្សែអូសទេខ្ញុំគ្រាន់តែចងខ្សែកវីទេតាអីហើយឡានម៉ាអីឲ្យយកខ្សែចងកវីបានអញ្ចឹងណាគឺឡានជ័រ1 2005ហ្នឹងណាលោកម្ចាស់អូយអញ្ចឹងណាឯងដុតឡានជ័រទេអីយើងខំតែស្ដាយអីអញ្ចឹងលោកម្ចាស់លែងស្ដាយហើយហ៎ពូនេះចំជាយ៉ាប់មែនគ្រាន់តែឡានជ័រមួយសោះនោះក៏មកប្តឹងកូនដែរបើវាដុតឡានចោលមែនណាពូទិញឡានថ្មីឲ្យវាទៅវាចប់ទៅហើយហើយលើក្រោយណាចាំវាដុតផ្ទះពូចោលនោះចាំមកប្តឹងខ្ញុំលោកម្ចាស់ពិតជាកាត់ក្តីយុត្តិធម៌មែនខ្ញុំសូមអរគុណលោកម្ចាស់អឺអឺមិនក៏អញ្ចឹងទៅវិញអោអនិច្ចាឈាមស្រក់លើលោហិតប្រៀបបានដូចជាទឹកហូរលើគង្គាឲ្យពេលដែលភ្នែកសម្លឹងមើលនេត្រាទើបដឹងថាខ្យល់នោះកំពុងតែបក់បោកព្រះពាយធ្វើឲ្យដីធ្លាក់រាយទៅលើធរណីឲ្យឃើញនារីនារីនោះស្អាតដូចជាស្ត្រីក៏លេចមើលទៅត្រីនោះកំពុងតែប្រឡែងជាមួយនឹងមច្ឆារាឯស្វាណាកំពុងតែចាប់កតុយពីណូឲ្យពេលដែលចាប់បានហើយនោះអើយវាញាប់ជាងម៉ាស៊ីនកិនស្រូវទៅទៀតណាកំណាប់នេះពិតជាតប៉ែមែនហ្មងអើយអើយលោកម្ចាស់ហើយលោកម្ចាស់អីក៏បញ្ញាប់ឈប់ម្លេះខ្ញុំកំពុងតែស្ដាប់ជក់ចិត្តផងយីលោកសេនាស៊ុយអីក៏លោកណាមកលួចស្ដាប់កំណើតរបស់យើងអញ្ចឹងកំណាប់នេះគឺយើងប្រើពេលជាង20ឆ្នាំតម្រាំតែតាក់តែងចប់មិនងាយមានអ្នកណាបានស្ដាប់នោះទេចុះគ្រាន់តែកំណាប់សោះនោះលោកម្ចាស់ចាំឲ្យលាក់បាំងមិនឲ្យគេស្ដាប់ធ្វើអីក៏ព្រោះតែអ្នកណាក៏ដោយឲ្យតែបានស្ដាប់កំណាប់នេះហើយណាវាប្រកាសជាការរស់ឈួតជាមិនខានអើយពីបោះហើយមុននេះខ្ញុំបានស្ដាប់ដែរអញ្ចឹងខ្ញុំប្រកាសជាឈួតហើយបងស៊ុយជួយខ្ញុំផងឲ្យយើងជួយឯងយ៉ាងម៉េចទៅកើតបើយើងបានស្ដាប់ដែរហ្នឹងយើងណាប្រកាសជាឈួតទាំងអស់គ្នាហើយលោកម្ចាស់ជួយពួកខ្ញុំផងអើយពួកឯងនេះកុំភ័យពេកទៅមើលយើងធ្វើអញ្ចឹងណាយើងប្រកាសជាមានថ្នាំម្សៅរបស់យើងហើយល្អណាស់អញ្ចឹងលោកម្ចាស់ឆាប់ឲ្យថ្នាំម្សៅភ្លាមមកកុំឲ្យពួកខ្ញុំឈួតទាន់ពួកឯងណាកុំទាន់ឈួតអីព្រោះថ្នាំម្សៅរបស់យើងនោះនៅមិនទាន់ផ្សំគ្រឿងគ្រប់ទេនៅខ្វះមួយមុខទៀតណាអ่ะថ្នាំលោកម្ចាស់នៅខ្វះមុខអីទៅចាំខ្ញុំទៅរកមកប្រគ្រប់អូគឺនៅខ្វះរោមក្លៀកអបុផារបស់ឯងនឹងហើយអើយលោកម្ចាស់អើយអបុផាជាម៉ូតូហ្នឹងវាមានរោមក្លៀកពីណាមកបើវាអត់រោមក្លៀកណាឯងទៅយករោមជើងរបស់វាមកម៉ូតូមានជើងមកពីណាទៅវាមានតែកង់ទេលោកម្ចាស់អើអីបើទៅរោមបាននោះថ្នាំប្រសាទនឹងមិនបាច់លេបទេទុកឲ្យវាឈួតទាំងអស់គ្នាតម្រង់ទៅអើយមិនកើតទេលោកម្ចាស់ជួយខ្ញុំផងបានហើយឈប់និយាយទៅមើលបងប្អូនយើងនោះគាត់ត្រឡប់មកពីហូបបាយវិញនៅអាងនឹងយើងកាត់ក្តីបន្តទៀតបាទពួកគាត់មកវិញហើយលោកម្ចាស់អើបើអញ្ចឹងណាលោកសេនាស៊ុយឆាប់ក៏ហៅឈ្មោះគូទំនាស់បន្តភ្លាមមកគូទំនាស់បន្ទាប់គឺតាអឿននិងនាងជូស៊ីចាសូមគោរពលោកម្ចាស់អើយសូមគោរពលោកម្ចាស់យីអុយតាអឿននិងនាងជូស៊ីក្រែងថ្ងៃមុនណាយើងដោះស្រាយទំនាស់ឲ្យរួចហើយតើអីហើយយ៉ាងម៉េចបានច្មោទៀតអញ្ចឹងប្របាទលោកម្ចាស់លើកមុនណានាងជូស៊ីនេះប្តឹងខ្ញុំក៏ប៉ុន្តែលើកនេះខ្ញុំណាសូមប្តឹងវាវិញម្ដងហើយរួចតាចង់ប្តឹងនាងពីរឿងអីទៅកាលពីមុនណាលោកម្ចាស់នោះកាត់ក្តីឲ្យខ្ញុំស្រាតឲ្យវាមើលឲ្យឆ្លៀតពេលដែលខ្ញុំណាកំពុងតែស្រាតនោះនាងជូស៊ីនេះវាក៏លួចស៊ីព្រមចារារបស់ខ្ញុំបាត់ទៅអើយសូមលោកម្ចាស់ណាជួយរកយុត្តិធម៌ឲ្យខ្ញុំផងអើយលោកម្ចាស់អើយកុំជេរគាត់អីគាត់នោះចំណាស់នេះទៅហើយគ្មានព្រមចារាឯណាទេណែតាតាណាកុំចេះតដាចោលគេព្រេបផ្ដាស់អញ្ចឹងនោះមែនហើយតាតាអាយុច្រើនទៅហើយរឿងអីនោះគេទៅស៊ីព្រមចារាតាបានទៅអើយខ្ញុំចាស់មែនក៏ប៉ុន្តែខ្ញុំណាបានរក្សាវាយ៉ាងល្អមិនដែលឲ្យនារីណាប៉ះពាល់ទេនាងជស៊ីនេះវាសាហាវណាស់ខ្ញុំណាខំលាក់ចិត្តទៅហើយវានោះនៅលួចយកទៅបានទៀតអើយមិនមែនទេលោកម្ចាស់ការពិតណាគាត់ទុកប្រហែសទើបខ្ញុំរើសបានយកមកប្រើទៅនាងខ្ញុំនោះមិនបានលួចគាត់ដូចជាការចោទប្រកាន់នោះទេអើយនិយាយទៅនិយាយមកណានាងនោះពិតជាបានស៊ីព្រមចារារបស់ទៅអឿនមែនហើយអញ្ចឹងអូអើយខ្ញុំថាមែនគឺមែនហើយអើយខ្ញុំឈឺចាប់ណាស់លោកម្ចាស់ណាជួយឲ្យវាសងខ្ញុំវិញមកខ្ញុំបានស៊ីអស់ទៅហើយឲ្យខ្ញុំសងតាវិញមិនកើតទៅមែនហើយរបស់ដែលស៊ីជួសពូទៅហើយនោះមិនអាចខ្ជាក់មកវិញបានទេឥឡូវអញ្ចេះចុះដើម្បីជាសំណងនៃការខូចខាតរបស់តាអឿននាងជូស៊ីណាត្រូវឲ្យតាអឿននោះស៊ីស្រៀនរបស់នាងវិញទៅអញ្ចឹងណាវាដូចគ្នាទៅហើយអាអើយសំណងនេះណាអើយពិតជាពិបាកទទួលណាស់លោកម្ចាស់មែនហើយលោកម្ចាស់ណាកាត់ក្តីបែបនេះពិតជាពិបាកទទួលយកណាតែដោយសារការទទួលខុសត្រូវណានាងខ្ញុំសុខចិត្តធ្វើតាមការកាត់ក្តីរបស់លោកម្ចាស់ទៅចុះ តោះតាអឿនទៅជាមួយខ្ញុំចាំខ្ញុំសងស្រៀនតាវិញណាអើយលោកម្ចាស់ហើយបើធ្វើអញ្ចឹងណាវាមិនខុសអីពីឲ្យខ្ញុំនោះយកវាទៅធ្វើប្រពន្ធនោះទេអើចុះបើបានខ្ញុំធ្វើប្រពន្ធហើយបងនោះមិនបានស្រួលទៅហើយទេអីអាស្រួលស្អីទៅគឺនាងខ្ញុំណាបកកែធ្វើការសក់មុខទាំងអស់បើបងអឿនបានអូនធ្វើជាប្រពន្ធណាបងនោះប្រកាសជារស់នៅស្រួលមិនមានការនឿយហត់អីទេមែនហើយតាអឿនតាណាយល់ព្រមតាមការកែសក្តីរបស់ខ្ញុំទៅធ្វើអញ្ចឹងនោះគឺវាល្អទាំងសងខាងទៅហើយអើយមិនកើតទេសំឡងនេះវាធ្ងន់ធ្ងរណាស់ខ្ញុំមិនអាចទទួលបានទេខ្ញុំទៅហើយណានាងជស៊ីតាអឿនរត់ទៅហើយឆាប់ទៅតាមគាត់ភ្លាមទៅបើមិនអញ្ចឹងទេណានាងនឹងអស់ឱកាសសងសំណងគាត់លើកហើយឆាប់ទៅចាលោកម្ចាស់ខ្ញុំលាសិនហើយហាហាអើយតាអឿននិងនាងជស៊ីនេះវាពិតជាគូព្រៃពីអតីតជាតិពិតមែនហើយ លេលើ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 យីលោកម្ចាស់នៅទីនេះមានអគីភ័យមែនទេបានចរានទឹកមកអញ្ចឹងលោកសេនាសុយអីនេះពិតជាល្ងង100ជាតិមែនគ្រាន់តែប៉ុណ្ណឹងក៏មើលខុសដែរនេះមិនមែនចរានទឹកទេវាគឺជាឡានប៉ូលីសទេតើហាហាខ្ញុំថាលោកទាំងពីរណាមិនជាងគ្នាប្រហែលទេនោះគឺជាឡានពេទ្យទេតើយីឯខ្ញុំខំតាមរកយូរមកហើយឯការពិតអ្នកទាំងបីនៅទីនេះសោះ ហើយលោកគ្រូពេទ្យនោះមកតាមរកពួកខ្ញុំធ្វើអីពួកខ្ញុំគ្មានជំងឺអីត្រូវទៅព្យាបាលនៅពេទ្យនោះទេអើយពួកលោកណាគ្មានជំងឺអីមែនក៏ប៉ុន្តែមានអ្នកមានទំនាស់គ្នាច្រើនណាស់នៅមន្ទីរពេទ្យកំពុងតែរងចាំលោកទៅដោះស្រាយឲ្យអូឆាប់ទៅជាមួយខ្ញុំភ្លាមទៅអើយលោកគ្រូកុំតន់យកគាត់ទៅអីទុកឲ្យគាត់ណានៅជួយកាត់ក្តីឲ្យពួកយើងសិនទៅអ្នកអាចឹករកអាចឹកឯងល្ងងម្លេះអីប៉ុណ្ណឹងហើយនៅមើលមិនដឹងទៀតហ៎អើយអេរួចមើលស្អីគេមិនដឹងទៅលោកគ្រូពេទ្យអ្នកទាំងអស់គ្នាចាំមើលណាណែលោកអ្នកកាត់ក្តីទាំង3នាក់ហើយដើរចេញពីតុភ្លាមមក ខោបែអាហើយអ្នកកាគីដីនេះអាឲ្យអោមានស្លៀកខោអាឲ្យស្លៀកតាលីអូអាការពិតអា3អ្នកនេះគឺជាមនុស្សឈួតទេតើមែនហើយស្លៀកកៅអៅបែបនេះដើរកាត់ក្តីអញ្ចឹងណាបើមិនឈួតទៅចម្លែកអើយលោកយល់ច្រឡំហើយខ្ញុំណាមិនមែនឈួតទេគឺខ្ញុំវិកលចរិតទេតើអាវិកលចរិតនឹងឈួតណាវាដូចតែគ្នាទេលោកម្ចាស់មុខឈើអើយអើយអញ្ចឹងតើបានជាលោកម្ចាស់នេះកាត់ក្តីវល់វល់អញ្ចឹងខ្ញុំថាហើយស្ដាប់កំណើតរបស់លោកម្ចាស់នោះវាពិតជាខ្លាចជាមនុស្សឈួតមែនលោកម្ចាស់ពេលណាឲ្យថ្នាំប្រសាបខ្ញុំទៅអើយបើយើងមានថ្នាំប្រសាបនោះយើងលេបខ្លួនឯងមុនបាត់ទៅហើយមិនបាច់ឲ្យពេទ្យមកយកដល់កន្លែងអញ្ចឹងទេអាអើយមិនបាច់និយាយច្រើនទេអើយបើអ្នកទាំងអស់គ្នាទៅជាមួយខ្ញុំណាមិនខ្វះថ្នាំប្រសាបលេបទេតោះទៅលឿនឡើងហាហាអើយល្អណាស់អញ្ចឹងតោះយើងឆាប់ទៅលេបថ្នាំនឹងអាចបានមកកាត់ក្តីទៀតអើយអើយលោកម្ចាស់អើយលោកម្ចាស់ទៅណាហ្នឹងលោកម្ចាស់ជប់សិនយីបងអឿនបងអឿនទៅណាហ្នឹងចាំអូនផងបងអឿនអើយលោកម្ចាស់អើយលោកម្ចាស់ជួយខ្ញុំផងដេកជូស៊ីនេះវាមិនឲ្យខ្ញុំដេកទេលោកម្ចាស់ជួយកាត់ក្តីខ្ញុំម្ដងទៀតមកលោកម្ចាស់លោកម្ចាស់ជប់សិនលោកម្ចាស់